បាទសូមជម្រាបសួរបងប្អូនប្រជាជនខ្មែរទាំងអស់គ្នាដល់ថ្ងៃនេះខ្ញុំបាទសូមជូនជម្រាបមួយបទដែលមានចំណងជើងថាយុទ្ធជនខេមរាសូមរីករាយស្ដាប់ជាមួយគ្នា Semoga.